នៅផ្ទះខ្ទមគ្រួសារក្រខ្សត់តែជីវិតនឹងមានការតស៊ូណាស់រហូតជាប់មិនទេអាស្រីណាត់គឺអន្តងចិត្តលោកស្រីត្រីដាណាឲ្យក្តុកក្តួលរំជួលអារម្មណ៍ផ្ដល់ថ្នាក់ប្រកាសផ្ដល់ជំនួយជាបន្ទាន់បងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលគួរឲ្យកត់សរសើរចំពោះក្មួយស្រីដែលមានជីវភាពក្រីក្ររោគប្រខ្វាយល្ងាចរោគល្ងាចខ្វះព្រឹកដែលជាអ្នកស៊ីឈ្នួលលាងចានតាមរោងការរោងបុណ្យជាមួយនឹងលោកយាយ ប៉ុន្តែនៅពេលនេះផងដែរគឺក្មួយស្រីព្រមទាំងលោកយាយពិតជាមានកិត្តិយសខ្លាំងណាស់ក្រោយពេលដែលក្មួយស្រីប្រឡងជាប់នីតិអារហូតមកទល់នឹងពេលបច្ចុប្បន្ននេះមានអ្នកជួយជាបន្តបន្ទាប់សូម្បីតែឯកឧត្តមគួយចម្រើនលោកស្រីត្រីដាណានិងបុគ្គលល្បីៗមួយចំនួនទៀតបានចូលរួមជួយជាបន្តបន្ទាប់ដោយឥតងាករេរហូតមកទល់នឹងពេលបច្ចុប្បន្ននេះចំពោះក្មួយស្រីដែលជាប់នីតិអារនៅវារិញខាងលើនេះ កំពុងតែខ្លាយទៅជាមនុស្សម្នាក់ដែលកំពុងតែផ្ទុះនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងហើយគួរតែយកជាគំរូសម្រាប់ក្មួយៗមួយចំនួនសូមកំបាក់ទឹកចិត្តនៅពេលដែលខិតខំប្រឹងប្រែងខ្លួនឯងឲ្យជោគជ័យសិនទើបទេវតាជួយតាមក្រោយមែនពាក្យចាស់លោកពូលមិនខុសទេពីព្រោះថាចាស់ៗគាត់កើតមុនពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអស់នេះដូចជំនុកកំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹងឡៃដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតបងប្អូនជាទីគោរពរាប់អានទេវតាពិតជាមានភ្នែកមែនគ្រាន់តែក្មួយស្រីប្រឡងជាប់បាក់ឌុបបាននីតិអារភ្លាមគឺនិយាយពីថាចំនួននឹងគឺត្រូវបានជួយមានមកជាបន្តបន្ទាប់និងមិនត្រឹមតែមានចំនួនជាបន្តបន្ទាប់ទេឥឡូវនេះក្មួយស្រីក៏អាចមានថាវិការមួយចំនួនអាចបន្តការសិក្សានិងជ្រើសរើសនៅឧត្តមសិក្សាណាមួយដែលក្មួយពេញចិត្ត ដោយមិនអស់លុយទេពីព្រោះថាជាប់បាននីតិអារពាក់ព័ន្ធជាមួយនឹងរឿងនេះដូចជំនុកកំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតផ្ទះខ្ទមគ្រួសារក្រខ្សត់ជីវិតមានការតស៊ូសស្រីនីតិអារម្នាក់មានជីវភាពក្រខ្សត់ណាស់ដល់ថ្នាក់អន្តងចិត្តលោកស្រីត្រីដាណា ឲ្យក្តុកក្តួលរំជួលអរ៉ាសម្រាប់ទឹកភ្នែកមកជួបភ្លាមៗលັດតផលនៃការប្រឡងបាក់ឌុបធ្វើឲ្យសិស្សានុសិស្សមានក្តីរំភើបភ័យផងអផងខ្លះក៏ទឹកភ្នែកជូតក្បាលជង្គង់ប៉ុន្តែឪពុកម្ដាយក៏មានការព្រួយភ័យចំពោះកូនៗយ៉ាងណាមិញក្រោយពេលដែលប្រកាសលັດតផលប៉ុន្មានថ្ងៃនេះមហាជនជាច្រើននៅលើបណ្ដាញទំនាក់ទំនងសង្គមផ្ទុះនឹងការចាប់អារម្មណ៍ជាខ្លាំងចំពោះសិស្សស្រីដ៏ឆ្នើមដែលមាននីតិអារ នឹងជាពិសេសលេចវត្តមានតារាល្បីៗដែលបានចូលរួមផងដែរនិងភាពល្បីល្បាញនិងករណីទទួលបានលទ្ធផលល្អជាមួយនឹងតារាចម្រៀងដែលទទួលបានលទ្ធផលល្អនោះគឺមានដូចជាពេជ្រថៃច័ន្ទសុកបញ្ញានិងស្ថានីយ៍ក៏ដូចជាដែលជាតារាចម្រៀងល្បីៗនិងតារាសម្ដែងល្បីៗយើងងាកមកមើលសិស្សស្រីម្នាក់ទៀតក្រោយពេលដែលប្រឡងបាក់ឌុបជាប់នាងនឹងឆក់យកក្រអៅបេះដូងនិងដួងចិត្តលោកស្រីត្រីដាណាឲ្យចាប់អារម្មណ៍ចំពោះរូបនាង នឹងក៏ដោយសារតែលទ្ធផលនាងក្រីក្រទទួលបាននីតិអារទាំងសិស្សស្រីម្នាក់នេះមានជីវភាពក្រីក្រលំបាកជាពន់ពេកឥតឧបមារហូតមកទល់នឹងពេលបច្ចុប្បន្នមកយើងទៅតាមរូបភាពលោកស្រីត្រីដាណាបង្ហោះឃើញថាទូនៅការចាប់អារម្មណ៍ចំពោះស្រស់ស្រីនីតិអារម្នាក់ដែលមានការរណីចិញ្ចាំងបិទបាំងគឺគ្មានសុវត្ថិភាពតែយ៉ាងណាក៏ដោយគួរឲ្យស្ងប់ស្ងែងដែលនាងតស៊ូខិតខំប្រឹងប្រែងរៀនសូត្រ រហូតប្រឡងជាប់នីតិអារបើយោងទៅតាមគណៈនៃFacebookរបស់លោកស្រីត្រីដាណាបានសម្ដែងនៅក្តីអាណិតអាសូរជាពន់ពេកនិងប្រកាសជួយក្មួយស្រីដ៏ក្រខ្សត់ម្នាក់នេះលោកស្រីក៏បានពោលពាក្យសរសេររៀបរាប់យ៉ាងវែងអន្លាយថាផ្ទះចិញ្ចាំងសង្កសីធ្លុះធ្លាយដំដំនិងជាច្រើនកន្លែងជាទ្រនំដល់កាក់ក្តៅសម្រាប់ក្មួយស្រីនិងភាពស្រីណែននិងប្រឡងជាប់បាននីតិអារឆ្នាំនេះ ខ្ញុំប្រឹងបន្តទៀតខំប្រឹងបន្តទៀតសរសើរការតស៊ូរបស់ប្អូនស្រីណាស់នៅវារិញនៃខេត្តព្រះសីហនុនាងខ្ញុំនឹងជួយជាថវិកាខ្លះៗសម្រាប់សិក្សាបន្តផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like